ជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កងរាជអាវុធហត្ថដូចតទៅប្រជុំត្រួតពិនិត្យលទ្ធផលការងារព័ត៌មានសន្តិសុខនិងស ྲਾਇ ជិះបង្ក្រាបបាតល្មើសប្រចាំខែតុលាឆ្នាំ2016ឯកឧត្តមលោកជំទាវស្នេហ៍ឯកហុងវិណុលមេបញ្ជាការរងទទួលបន្ទុកការងារព័ត៌មានសន្តិសុខនិងស ྲਾਇ ជិះបង្ក្រាបបាតល្មើសកងរាជអាវុធហត្ថលឺផ្ទៃប្រទេស បានអញ្ជើញជាអធិបតីភាពក្នុងពិធីប្រគល់រដ្ឋផលការងារបដិមានសន្តិសុខនឹងស្រាវជ្រាវបងក្រាបប័ណ្ណលំនៅប្រចាំខែតុលាឆ្នាំ2016នៅព្រឹកថ្ងៃទី26ខែតុលាឆ្នាំ2016នៅសាលប្រជុំអគារសេនាធិការដ្ឋានกองរាជអាវុធហត្ថលើផ្ទៃប្រទេសដែលមានការចូលរួមពីមេបញ្ជាការរងប្រធានមន្ត្រីអនុប្រធានមន្ត្រីស្រាវជ្រាវกองរាជអាវុធហត្ថតាមមាត្រាលេខ3ខែប្រមទាំងនីនាយរងការិយាល័យស្រាវជ្រាវចំណុះបញ្ជាការដ្ឋានกองរាជអាវុធហត្ថលើផ្ទៃប្រទេសជាច្រើនរូបទៀត លោកប្រធានស្នងអាយអងដេប៉ូស្នងការរងយុតិធម៌កងរាជអាវុធហត្ថលើផ្ទៃប្រទេសបានឡើងអានរបាយការណ៍សង្ខេបស្តីពីការងារស្រាវជ្រាវបម្រការបំណិមឺប្រចាំខែតុលាឆ្នាំ2016រួចមកអគ្គនាយកម្ដងលោកស្នងអាយហងវិណុលបានមានប្រសាសន៍វាយតម្លៃខ្ពស់ទៅដល់មេបញ្ជាការរងទទួលការងារព័ត៌មានសន្តិសុខនិងស្រាវជ្រាវបម្រការបំណិមឺគ្រប់លំដាប់ថ្នាក់ដែលបានយកចិត្តទុកដាក់គ្រប់តាមប័ណ្ណបញ្ជាគ្រប់វិន័យគ្រប់ទនេតិចូលរួមយ៉ាងសកម្មក្នុងភារកិច្ចការងារនិងសាសការពីសន្តិសុខ សម្រាប់ធនធានសង្គមបានយ៉ាងល្អប្រសើរឧត្តមសេនីឯកបានបំផានទៀតថាសន្តិនៃក្នុងរបាយការណ៍សង្ខេបពីការងារបម្រើប៉លិមឺប្រចាំខែតុលានេះការងារព័ត៌មានសន្តិសុខនិងស្រាវជ្រាវបម្រើកងរិទ្ធអវុធឋិតឫទ្ធិព្រំពេញខេត្តស្រ Maj បាននៅស្នាដៃនិងសមិទ្ធផលយ៉ាងច្រើនដូចជាបម្រើកេតកម្មបម្រើចៅលួចចៅផ្លន់ជួចលោគ្រងញៀននិងការបម្រើបម្រើព្រៃឈើនៅបែកអេសានជីដើម ជាចុងក្រោយឯកឧត្តមក៏បានផ្ដាំផ្ញើនឹងដាក់ទិសដៅបន្តនៅពេលខាងមុខនេះក្នុងនាមជាមេបញ្ជាការមេបញ្ជាការរងប្រធាននាយកប្រធានអនុប្រធានតាមបណ្ដារាជធានីខេត្តទាំងអស់ត្រូវរៀបចំយន្តការប្រមូលផ្ដុំនិងគ្រប់គ្រងបព័នមានតាមដានកដាប់ឲ្យជាប់នៅបាល់លម្ើសដែលកើតមាននៅក្នុងមូលដ្ឋានរបស់ខ្លួននិងគ្រប់ឲ្យបាននៅអនុសាសន៍របស់ឯកឧត្តមនាយឧត្តមសេនីយ៍មេបញ្ជាការកងរឹតវត្តហាត់លើផ្ទៃប្រទេស ព័ត៌មានកងរិះអវត្តហាត់ដែលព្រៃមិត្តទូទស្សនកជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ